ចាសសួស្តីលោកអ្នកនាងមនស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានចាសថ្ងៃនេះនាងខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃព្រហស្បតិ៍4កើតខែស្រាប់ឆ្នាំរកានៅប្រស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី27ខែកក្កដាគ្រិស្តសករាជ2017ចាសលោកអ្នកនាងនិងមនស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់ភាគបញ្ចប់សេចក្តីថ្លែងរបស់លោកយ៉ែមបញ្ញរិទ្ធតំណាងរាជគណៈបក្សសង្គ្រោះជាតិស្ដីពីល្បិចកលរបស់យួនដើម្បីលេបយកប្រទេសកម្ពុជាតាមដោយនីតិសៀវភៅមេគាទៅកាន់សោនីតកម្មអានដោយលោកសានសវិតនីតិតន្ត្រីប្រចាំថ្ងៃបន្ទាប់មកមាននីតិភាសាខ្មែររៀបរៀងដោយលោកសានសវិតរួចមាននីតិសម្លេងស្ត្រីខ្មែររៀបរៀងដោយអ្នកគ្រូសុផានិបៃបន្តមកទៀតនីតិវប្បធម៌អសរសាស្ត្ររៀបរៀងដោយលោកប៉ាពីយ៉ុងរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនីតិពីនេះពីនោះរៀបរៀងដោយលោកសានសវិតចាស់ជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ភាគបញ្ចប់នៃសេចក្តីថ្លែងរបស់លោកយ៉ែមបញ្ញរិទ្ធអ្នកនាំពាក្យនិងជាតំណាងរាគណៈបកសង្គ្រោះជាតិគណៈលោកអញ្ជើញទៅទស្សនកិច្ចនៅប្រទេសអូស្ត្រាលីស្ដីពីល្បិចកលរបស់យួនក្នុងការលេបយកទឹកដីខ្មែរដែលមានគណៈបកប្រជាជនកម្ពុជាជាអាយ៉ងរបស់យួនចាសសូមអញ្ជើញស្ដាប់ដូចតទៅបើខ្មែរបែកបាក់ខ្មែរត្រូវក្លៀងគួនបារាជ័យខ្មែរត្រូវក្លៀងបើខ្មែរបែកបាក់ខ្មែរយើងជាងផងដីមិនខាតម៉ែអើយកុំភ្លេចម៉ែប្រុងជានិចជានិចកុំឲ្យព្រួយបានយើងបងប្អូនចង់ថាឲ្យមានការផ្លាស់ប្ដូរយើងរៀបចំដឹកនាំនៅក្នុងប្រទេសឲ្យមានការផ្លាស់ប្ដូរនឹងដូរអសរតបានព្រោះឲ្យយើងនៅខាងក្រៅនេះយើងទម្លាក់ដៃព្រោះយើងនៅខាងក្រៅនេះមិនជួយរុញទៅដល់គោលបំណងគោលដៅរបស់យើងដែលយើងកំណត់ដែលខ្ញុំសុំសុំថាយើងជិតដល់គោលដៅមួយហើយឥឡូវមើលតាម Facebook នឹងទាំងអស់គ្នាប្រព័ន្ធបច្ចេកវិទ្យាមានគេបិទបាំងព័ត៌មានលេងបានហើយពីមុនគេប្រើយុទ្ធសាស្ត្រមួយថ្ងៃនេះខ្ញុំជម្រាបជូនឲ្យអស់តែម្ដងដើម្បីផ្ដាច់ខ្មែរក្រៅប្រទេសនិងខ្មែរក្នុងប្រទេសគេរៀបចំប្រព័ន្ធផ្សាយទូរទស្សន៍គេតាមសាតេលីតបងប្អូនខ្មែរមួយចំនួននៅស្រុកណាចង់ឃើញព័ត៌មានពីស្រុកឈួលមើលបើមើលទៅឃើញល្អមែនគេទៅសង្ឃធាគេទៅថ្វាយគុំលោកតាមតែគេអត់ប្រចាំងអពេលគេវាយប្រសងខ្មែរឃើញទេគេប្រចាំងឲ្យឃើញរដ្ឋមន្ត្រីមួយចំនួនទៅដាំដើមឈើមួយដើមពីរដើមគេប្រចាំងឲ្យបងប្អូនឃើញក្នុងក្រៅនេះតែកាប់ឈើអស់មកប្រទេសគេអត់ប្រចាំងឲ្យឃើញទេឃើញអ្នកដែលរៀបចំហាងជលផលគេទៅប្រឡែងកូនត្រីមកស្បងពីស្បងក្នុងទឹកនេះគេយកដៃគេគោទឹកទៅខ្មាក់ខ្មាក់ចេះយើងឃើញតែយួនពេញទលេសាបអស់ត្រីមកទលេសាបចាំដល់ឃើញទេជានយោបាយមួយដើម្បីផ្ដាច់ខ្មែរក្រៅប្រទេសកុំឲ្យជួយខ្មែរក្នុងប្រទេសនយោបាយគេជិតបានជោគជ័យក៏ប៉ុន្តែបច្ចេកវិទ្យាដើរលឿនពីព្រោះគេផ្សាយព័ត៌មានមួយចំនួនដែលយើងឲ្យឈ្មោះថាមិនមែនជាព័ត៌មានពិតពីសង្គមជាព័ត៌មានប្រជាប្រដ្ឋពលពលនៅមេញនៅមែលប៊ននៅអូស្ត្រាលីដែលឃើញរដ្ឋមន្ត្រីគេគេចុះទៅបេះតោមអីដែរដែលឃើញរដ្ឋមន្ត្រីគេចុះទៅច្រូតស្រូវដែរអត់សុទ្ធតែអានយោបាយប្រជាប្រដ្ឋបោកប្រាស់ផ្នែករាជសុខសាធគេឲ្យធ្វើរដ្ឋមន្ត្រីធ្វើចាំជារដ្ឋមន្ត្រីគេការដែលត្រូវធ្វើប្រទេសជាតិធំណាមែនឯងចំណាយពេលប្រហែលនេះជាឡានលិនគ្រូសឺដើម្បីទៅច្រូតស្រូវមកកណ្ដាប់ពីកណ្ដាប់នោះទេដើម្បីបោកប្រាស់នេះទេតាមនយោបាយបែបនេះនយោបាយដែលគេប្រើតាំងពីទសវត្ស50តាំងពីមិនទាន់មានបច្ចេកវិទ្យាដែលហៅថានយោបាយប្រជាប្រដ្ឋហើយខ្ញុំតែងតែនិយាយត្រូវផ្សព្វផ្សាយព័ត៌មានពិតពីសង្គមតែគេបិទចិត្តឥឡូវ Facebook មានអ៊ីនធឺណិតមានយុវជនចាប់ផ្ដើមនឹងព័ត៌មានពិតពីសង្គមលោកជួយចាប់ជាទីបំផុតចង់ឲ្យគាត់ចុះចេញពីតំណែងបើយើងទៀមទាឲ្យគាត់ចុះចេញពីតំណែងស្អាគាត់ចេញមកថ្ងៃមុនអត់ឃើញមុខយូរហើយចេញមកថ្ងៃមុនខ្ញុំឃើញខ្ញុំនៅអូស្ត្រាលីនេះដែរមើលតាមបណ្ដាញ Facebook ទៅ
ខ្ញុំអង្គុយឬទៅដំទ្រូងគាត់គាត់ខុសអីគាត់ចុះចេញធ្វើដល់នយោបាយរដ្ឋត្រីមិននិយាយអីចឹងអត់ដឹងថាអស់ឈើមកប្រទេសទេហើយអត់ដឹងថាអស់ត្រីពីទន្លេសាបទេហើយអត់ដឹងថាអស់រ៉ែទេហើយអត់ដឹងថារាជាចាប់ប្រណាទេហើយហើយទាំងអស់នេះបងប្អូនមើលឃើញទាំងអស់គ្នាហ្មងបើឃើញទៅបានយើងអង្គុយឬដំទ្រង់ថាយើងមិនគួរណាអភ័ព្វបាននយោបាយរដ្ឋត្រីបែបនេះសោះដល់ពេលដែលយើងត្រូវដូរហើយបងប្អូនដែលមាននានាការគ្រប់គ្រងគណៈបកប្រជាជនអីខ្ញុំគ្រប់គ្រងខ្ញុំគោរពពីព្រោះជាសិទ្ធិសេរីភាពរបស់បងប្អូនក៏ប៉ុន្តែក្នុងនាមយើងជាខ្មែរម្ចាស់ប្រទេសម្ចាស់អំណាចមើលរឿងសង្គមមកឃើញសិនហើយយើងមកគិតជាមួយគ្នាសិនពិចារណាពីព្រោះតាមវិទ្យាសាស្ត្រគេថាមនុស្សម្នាក់មានខួរក្បាលទម្ងន់ប្រហែល1គីឡូដូចគ្នាសំណួរសួរថាចេះប្រើខួរក្បាលគិតទេអត់ឬមួយក៏ផ្កាប់មុខមើលអីលែងឃើញពេលដែលខ្ញុំនិយាយថាគេវាយប្រសងមានវាយប្រសងមែនទេអត់ពេលដែលខ្ញុំនិយាយថាកាត់ឈើម្លាំងព្រៃឈើមានមែនទេអត់ពេលដែលជនអន្តោប្រវេសន៍ចូលមកក្នុងស្រុកខ្មែរច្រើនមានមែនទេអត់សួរសំណួរហ្នឹងដោយខ្លួនឯងឆ្លើយដោយខ្លួនឯងចុះហើយបើខ្ញុំណានេះខ្ញុំនិយាយមិនពិតនិយាយកុហកឡើងសួរដេញដោលខ្ញុំចាស់ខ្ញុំឆ្លើយក៏អត់សំណួរបានចេញឡានទៅផ្ទះខ្ញុំមកនេះមិនមកឃោសនាទេក៏ប៉ុន្តែខ្ញុំមកនិយាយរឿងពិតពីសង្គមចែករំលែកបន្ថែមដើម្បីចូលរួមចំណែកជួយសង្គ្រោះជាតិយើងនេះមិនឥឡូវកម្លាំងមហាជនឡើងមកដល់កម្រិតហ្នឹងបើនិយាយជានៅក្រៅប្រទេសយើងអាចចាត់ដើមរាប់ថ្ងៃហើយសល់ប្រហែលថ្ងៃទៀតជ្រុះត្រូវតែជ្រុះនៅអត់បានទេតែកម្លាំងដល់ប៉ុណ្ណេះហើយគាត់ប្រើភាសាមួយទៀតដែលភាសានោះខ្ញុំឡើងព្រឺខ្លួនដែរប្រយ័ត្នបាតដៃទី3ហើយខ្ញុំអង្គុយគិតអង្គុយសម្លឹងមើលបាតដៃខ្លួនឯងមានតែ2ហើយដល់ទី3នឹងគេបញ្ចេញមកពីកលៀតណា3ហ្នឹងនេះជាពាក្យសម្ដីរបស់អ្នកដឹកនាំដែលគ្មានការទទួលខុសត្រូវបងប្អូនលឺហើយឲ្យតែមានបញ្ហាអ្វីមួយគេថាក្រុមទី3អ្នកបង្កើតបាតកម្មបាញ់សម្លាប់ខ្មែរម្នាក់នៅស្មានក្បាលស្មល់ថាក្រុមទី3វាលួចចូលមកបាតកម្មនៅស្ទឹងមានជ័យបាញ់ស្រីម្នាក់លក់បាយស្លាប់គេថាគេអត់ដឹងទេក្រុមទី3ហ្នឹងហើយបាតដៃទី3របស់គេត្រង់នេះយើងដែលធ្លាប់រស់នៅប្រទេសជឿនលឿននៅអូស្ត្រាលីយើងដែលដឹងបែបផែនប្រជាធិបតេយ្យយើងដែលដឹងថាតើអាជ្ញាធរដែនដីរាជរដ្ឋាភិបាលការដឹកនាំនរណាជាអ្នកទទួលខុសត្រូវដល់ពេលយើងឃើញយើងឮរៀបចេះហើយបានយើងនឹកអាណិតស្រុកកាន់តែខ្លាំងឥឡូវលោកពូនមីដែលអញ្ជើញចូលរួមខ្ញុំសង្ឃឹមថាលោកពូនមីធ្លាប់អញ្ជើញទៅលេងស្រុកខ្មែរដូចគ្នាក៏ប៉ុន្តែអ្នកទៅលេងស្រុកខ្មែរមានច្រើនប្រភេទខ្ញុំនិយាយក្នុងវត្តហើយខ្ញុំចូលចិត្តនិយាយត្រង់ណាបើថាទៅលេងត្រឹមតែទៅអាកន្លែងស្រីស្រាលបែងទេសប្បាយមែនក៏ប៉ុន្តែបើចង់ទៅឃើញភាពពិតនៃការរស់នៅរបស់ប្រជាប្រដ្ឋផ្នែកជនបទបានដឹងថាពិបាកវេទនាមែនដូច្នេះមានអ្នកមួយចំនួនគេទៅមកវិញគេថាសប្បាយអើសប្បាយមែននៅសន្តិគមសិនជាមានស្រីស្រាលបែងសប្បាយមែនយកដុល្លារពីនេះយកទៅចាយក៏ប៉ុន្តែគាត់ភ្លេចគិតថាខ្មែររកប្រាក់ចំណូលបានប្រមាណក្នុងមួយថ្ងៃខ្មែរជិត 30% រកមួយដុល្លារបានទេមួយថ្ងៃនេះដែលគេកំណត់ថាភាពក្រីក្ររបស់ប្រជាជនជាតិគ្រប់គ្នាដែលរស់នៅលើពិភពលោកគេថានរណាដែលរស់ប្រាក់ចំណូលបានក្រោមមួយដុល្លារក្នុងមួយថ្ងៃគេចាត់ទុកថារស់នៅក្រោមបន្ទាប់ភាពក្រីក្រឥឡូវគេមិនកំណត់ត្រឹមតែមួយដុល្លារទៀតគេកំណត់ឡើងដល់មួយដុល្លារកន្លះពីព្រោះមួយដុល្លារនោះគេថាវាលេងនិយាយបាត់ទៅហើយគេថាអ្នកដែលរស់បានប្រាក់ចំណូលក្រោមមួយដុល្លារកន្លះគេហៅថារស់នៅក្រោមបន្ទាប់ក្រីក្រហើយទាំងអស់នេះដែលខ្ញុំសូមឲ្យលោកពូអ្នកមីងគិតពិចារណាឡើងវិញទាំងអស់គ្នាចុះដោយសារយើងនៅក្នុងវត្តពុទ្ធជាបិតាសិទ្ធិមនុស្សពុទ្ធធ្លាប់បដៅយើងមានម៉េចដើម្បីរស់ឲ្យបានសមសួនជាមនុស្សត្រូវការ5យ៉ាងព្រះអង្គលោកបដៅតាំងពី2500ឆ្នាំមុនដើម្បីរស់ឲ្យសមសួនជាមនុស្សត្រូវការ5យ៉ាងទី1ត្រូវការសម្ភារៈចំណីអាហារសូរតាខ្មែរមានសម្ភារៈចំណីអាហារគ្រប់គ្រាន់ហើយនៅ
ចាប់ដើមសួរគ្នាយើងចាប់ទី2ត្រូវមានផ្ទះសម្បែងតែខ្មែរមានផ្ទះសម្បែងរស់នៅសំរុំហើយនៅទី3ត្រូវការសុខាភិបាលតែខ្មែរមានលុយទៅព្យាបាលគ្រប់គ្នាហើយនៅហើយពេលដែលខ្ញុំលើករឿងទៅអស់ណាឡើងដឹងគេថាខ្ញុំថាម៉េចទេគេថាខ្ញុំនិយាយទៅរឿងដដែលខ្ញុំនិយាយរឿងនឹងតបដោសង្គមខ្មែរបានមិនខ្ញុំជុំនិយាយស្រីតងុនម្នាក់ប្តីសែងទៅដល់ពេទ្យគេទៀត100,000រៀល25ដុល្លារសហរដ្ឋអាមេរិកអត់មានលុយឲ្យគេគេទុកឲ្យនៅខ្ញុំគៀនចេះប្តីទៅយំសាពះអង្វរគេថាជួយបង្កើតកូនសិនទៅខ្ញុំទៅផ្ទះវិញខ្ញុំខ្ចីលុយគេខ្ញុំលក់មន់បានយកលុយយកមកឲ្យពេទ្យគេអត់មើលទេស្រីនោះស្រែកឈឺពោះជាង3ម៉ោងរហូតដល់បាច់ចោលតម្លៃខ្លួននឹងពេទ្យត្រង់នេះសំណួរសួរថាជីវិតខ្មែរឯកថោកម្ល៉េះ100,000រៀល25ដុល្លារជាទៅដូរអារបៀបប្រព័ន្ធដឹកនាំនឹងចេញហើយរដ្ឋមន្ត្រីគេនៅអង្គុយនិយាយរដ្ឋមន្ត្រីទៅបងអើយបើនៅអូស្ត្រាលីវិញណាចុះចេញពីតំណែង24ម៉ោងបើមិនចុះក៏គេដេញចេញដែរតែស្រុកខ្មែរអត់ទេរឿងសង្គមច្រើនណាស់ដែលខ្ញុំចង់មកជំរាបជូនចឹងថា1ម៉ោង2ម៉ោងនិយាយអស់ទេលោកពូអ្នកនេះត្រូវមានសម្ភារៈពាក់ចំណីអាហារត្រូវមានផ្ទះសម្បែងត្រូវមានឆ្នាំសង្កូវទី4ត្រូវមានការសិក្សាអប់រំតើកូនខ្មែរមានសាលារៀនគ្រប់គ្រាន់ហើយនៅបើមានហើយតើការរៀនសូត្រទៅមានកម្មវិធីគ្រប់គ្រាន់ល្អមានគុណភាពហើយនៅអត់ទី5ត្រូវការការងារធ្វើប្រាក់ចំណូលដល់ថ្លៃចំណូលដោយត្រឹមត្រូវដោយកិត្តិយសរៀនចប់អត់ការងារធ្វើទាំង5ចំណុចដែលព្រះលើកតាំងពី2500ឆ្នាំយកមកមើលនៅស្រុកខ្មែរខ្វះគ្រប់ចំណុចទាំងអស់សម្ភារៈពាក់ចំណីអាហារផ្ទះសម្បែងឆ្នាំសង្កូវការសិក្សាការងារធ្វើអត់ទាំងអស់ហើយយើងទទួលយកបានដែរយើងមកវត្តទាំងអស់គ្នាយើងដឹងរឿងនឹងទាំងអស់ដូច្នេះនាំគ្នាជួយលោកពូអ្នកមីងជួយសង្គ្រោះជាតិយើងយើងប្រើពាក្យប្រព្រឹត្តចាំតែពេលខ្វះខ្មែរយើងប្រើឲ្យតែប្រុសឲ្យតែបាននិយាយទេម្នាក់ម្នាក់សុទ្ធតែនិយាយថាមាតុភូមិកម្ពុជាជាទីស្រឡាញ់មាតុភូមិកម្ពុជាជាទីស្នេហាមានតបមិនតបប្រែថាមេត្តាបើហ៊ានប្រើពាក្យថាមាតុភូមិកម្ពុជាត្រូវចាត់ទុកកម្ពុជាជាមេត្តារបស់យើងតែឡូវមេត្តាកំពុងឈឺណាមេត្តាកំពុងចិត្តដាច់ខ្យល់កូនកូននៅឯណាកំពុងជួលកែវខ្ញុំមិនខ្វល់ខ្ញុំនិយាយពីទស្សនៈគ្រប់គ្រងទស្សនៈនឹងធ្វើជាមួយគ្នាបើមានទស្សនៈថាខ្ញុំនិយាយនឹងវាប៉ះពាល់វ័យបហាឫសគុណនៃអញ្ជើញតមកវិញខ្ញុំស្វាគមន៍ពីព្រោះអ្នកជាតិតៃគេចូលចិត្តចឹងម្នាក់ម្នាក់មានទស្សនៈរៀងខ្លួនខណៈដែលក្នុងសភៅអង្គការចេតនាវាទៀងបានប្រាប់ហើយថាព្រឹត្តិការណ៍ទាំងឡាយដែលកើតនៅក្នុងចន្លោះឆ្នាំ1975ដល់79នោះគឺជាល្បិចកលរបស់យួនបាទហើយខ្មែរយើងភាគច្រើនក៏ជឿថាអញ្ចឹងមែនព្រោះវាត្រូវគ្នានឹងគំនិតយួនចង់លេបស្រុកខ្មែរតាំងពីណាពីណីមកយ៉ាងទៀតហេតុការដែលកើតឡើងដូចជាការជម្លៀសពួកយួនត្រឡប់ទៅវិញដែលខាងបរទេសអត់មានអ្នកណាគេនិយាយថាពេលនោះសម័យខ្មែរក្រហមនោះពួកយួនបានចូលមកជម្លៀសពួកអនិកជនយួនត្រឡប់ទៅស្រុកយួនវិញបាទគ្រាន់តែថាអ្វីដែលនិយាយទៀងកាត់អះអាងគឺជាគំនិតថាអត្តនោម័តក៏បានថាជាគំនិតរបស់សាក់សីរស់តែមួយរូបអាចនឹងមានអ្នកដតីទៀតគេបានឃើញគេបានយល់ដូចយាយទៀងដែរតែពុំមានអ្នកណាគាត់ត្រាទុកដូចយាយទៀងគាត់បានគាត់ត្រាទុកមានថ្ងៃខែមានឈ្មោះរបស់មនុស្សច្បាស់លាស់បាទបាទកាលពីថ្ងៃមុនខ្ញុំអានសភៅរបស់លោកយឹមឆេងសូនបាទត្រង់នេះការចាប់បដិសន្ធិនិងការរីករាលដាលនៃលទ្ធិកុម្មុយនីសគឺជាការគំរាមកំហែងដល់ពិភពមូលធនគឺ capitalist world ដែលនាំទៅដល់ការប្រឈមគ្នានិងការកើតមាននៅសង្គ្រាមត្រជាក់ the cold war ហើយតទៅនេះគឺជាចម្ពោះទី3ឈ្មោះសង្គ្រាមត្រជាក់វគ្គស្ដី2បដិវត្តខែតុលានៅរុស្ស៊ីនិងការបង្កើតសហភាពសូវៀត
នៅពេលដែលសង្គ្រាមលោលើទី1ឈានដល់ទីបញ្ចប់ប្រទេសរុស្ស៊ីបានខ្លាយទៅជារដ្ឋកុម្មុយនីស្តរួចទៅហើយតាំងពីមុននោះជិត 1 ឆ្នាំមកម្លេះក្រោយដែលចន់បដិវត្តរវាងវ័យម្នាក់គឺវ្លាឌីមៀអ៊ីលីឈ្លេនីនទទួលបានជោគជ័យក្នុងការផ្ដួលរំលំស្ដេចសានៅខែតុលាឆ្នាំ1917ក្រោយមករុស្ស៊ីបានបង្រួបបង្រួមជាមួយរដ្ឋតូចៗជិតខាងមួយចំនួនទៀត ហើយក៏បង្កើតជាសហភាពសាធារណរដ្ឋសង្គមនិយមសូវៀតនៅឆ្នាំ1906មកភីហើយនេះជាប្រទេសទី1ក្នុងពិភពលោកដែលវណ្ណៈអធិជនបានឡើងកាន់អំណាចសូវៀតឆ្វេងយល់ថាខ្លួនហាក់ដូចជារដ្ឋឯកោក្នុងទំនាក់ទំនងកិច្ចការទូតអន្តរជាតិលេនីនបាននិយាយថាប្រទេសរបស់លោកត្រូវបានឡោមព័ទ្ធពីក្រៅដោយប្រទេសមូលធនដ៏គ្រោះថ្នាក់ ហើយលោកមើលឃើញថាការងារទូតជាអាវុធក្នុងការធ្វើឲ្យសត្រូវរបស់សូវៀតបែកបាក់គ្នាដែលចាប់ផ្ដើមដោយការកសាងចលនាកូមីនតែនដោយសូវៀតដែលនឹងអំពាវនាវឲ្យមានការបះបោរបដិវត្តនៅឯបរទេសកូមីនតែនជាពាក្យបំប្រួយនៃពាក្យរុស្ស៊ីដែលមានសំនៀងថាកុម្មុយនីស្តឆេស្គីអ៊ីនធឺណាសិនណល ហើយដែលមានន័យថាកុម្មុយនីស្តអន្តរជាតិអង្គការនេះត្រូវបានបង្កើតនៅឆ្នាំ1949ក្នុងគោលបំណងផ្ដួលរំលំពួកនេតុនកហបតីអន្តរជាតិនិងសាប្រោះលទ្ធិកុម្មុយនីស្តនៅទូទាំងពិភពលោកហើយត្រូវបានរំលាយទៅវិញនៅក្នុងឆ្នាំ1906-41អ្នកដឹកនាំបន្ទាប់ពីជូសេហ្វស្តាលីនក៏មើលឃើញថាសូវៀតជាកោះសង្គមនិយម នឹងបានអះអាងថាសហភាពសូវៀតត្រូវតែធ្វើឲ្យមានការប្រែក្រឡាស់ពីការឡោមព័ទ្ធដោយពួកមូលធននិយមឲ្យទៅជាការឡោមព័ទ្ធដោយសង្គមនិយមវិញនៅឆ្នាំ1920ស្តាលីនធ្វើការប្រកាសថានយោបាយសន្តិសហវិជ្ជមានជាមួយប្រទេសមូលធននិយមជាការដើរថយក្រោយស្តាលីនក៏អុជអាលបង្កអស្ថិរភាពនៅពិភពខាងលិចខ្លះដែរ ទំនាក់ទំនងរវាងសូវៀតនិងប្រចាំប្រទេសកាន់តែធ្លាក់ចុះនៅពេលដែលសូវៀតនិងប្រទេសអាល្លឺម៉ង់បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយមានឈ្មោះថាកតិកាសញ្ញាមូឡូតូវនិងរីបិនត្រប់ដែលធ្វើឡើងនៅក្នុងខែសីហាឆ្នាំ1939ដោយមានភ្ជាប់ជាមួយនឹងពិធីសារសម្ងាត់មួយ មកពីខាងក្រៅកតិកាសញ្ញានេះហាក់ដូចជាកិច្ចព្រមព្រៀងមិនឈ្លានពានគ្នារវាងប្រទេសទាំងពីរប៉ុន្តែតាមពិតកិច្ចព្រមព្រៀងនេះជាការរៀបចំបែងចែកទឹកដីនិងឥទ្ធិពលនយោបាយឡើងវិញលើប្រទេសប៉ូឡូញនិងបណ្ដាប្រទេសអឺរ៉ុបខាងកើតខ្លះទៀតឲ្យនៅក្រោមការកាន់កាប់របស់ប្រទេសហត្ថលេខីទាំងពីរក្នុងរយៈពេលជាង1ឆ្នាំក្រោយមកប្រទេសទាំងពីរចូលរួមនៅក្នុងទំនាក់ទំនងសេដ្ឋកិច្ចយ៉ាងមមាញឹក តាមការធ្វើពាណិជ្ជកម្មនៅសម្ភារៈចាំបាច់ប្រើប្រាស់ក្នុងសង្គ្រាមរហូតដល់ការរំលោភកិច្ចព្រមព្រៀងនៅយប់ថ្ងៃទី 21 ខែមិថុនាឆ្នាំ 1941 ពីសំណាក់ភាគីអាល្លឺម៉ង់ដែលបើកប្រតិបត្តិការសឹកឈ្មោះ Barbarossa ឈ្លានពានទៅលើទឹកដីសហភាពសូវៀតវគ្គស្ដីពីសង្គ្រាមលោកលើកទី 2 សង្គ្រាមលោកលើកទី 1 បញ្ចប់ទៅដោយធ្វើឲ្យមានការផ្លាស់ប្ដូរតុល្យភាពអំណាចយ៉ាងច្រើននៅអឺរ៉ុបរវាងក្រុមប្រទេសអ្នកឈ្នះនិងអ្នកចាញ់តាមសន្ធិសញ្ញាសន្តិភាពក្រុងវ៉ែសាយឆ្នាំ 1919ប្រទេសអាល្លឺម៉ង់ដែលជាភាគីចាញ់ធំជាងគេត្រូវបាត់បង់នៅទឹកដីខ្លួន 13% និងទឹកដីអាណានិគមរបស់ខ្លួនទាំងអស់ហើយរងការកំហិតហាមឃាត់ លើការកែលម្អឡើងវិញក្នុងទ្រង់ទ្រាយធំទាំងទំហំនិងសមត្ថភាពកងទ័ពរបស់ខ្លួនព្រមទាំងត្រូវបង់សំណងសង្គ្រាមជាប្រយោជន៍ភាគីអ្នកឈ្នះផងដំណើរគ្នានោះការទទួលបានជ័យជំនះរបស់ប្រទេសអង់គ្លេសបារាំងអាមេរិករូម៉ានីយូហ្គោស្លាវីនិងការបង្កើតនូវរដ្ឋថ្មីៗពីលើការដួលរលំនៃប្រទេសអូទ្រីសហុងគ្រី នាំទៅដល់ការប្រែប្រួលស្ថានភាពអំណាចនៅអឺរ៉ុបដោយសារសន្ធិសញ្ញាខាងលើពួកអាល្លឺម៉ង់តូចចិត្តចំពោះការបាត់បង់ទឹកដីរបស់ខ្លួនរួមទាំងការតម្រូវឲ្យបង់សំណងការខូចខាតនៃសង្គ្រាមហើយនិងការចាប់កំណើតនៃស្មារតីជាតិនិយមបានជំរុញឲ្យអ្នកដឹកនាំប្រទេសនេះ
bốn bóng thuở cả sòng sắc, nâng miên cùng nít tuần truyền cùng rít tức đây cho thamay lòng vĩnh. Trong nay, ai bà tế Italy nâng chế bốn, đã thlập chô nó kháng phía kì nè chứ nha, xong kìm đái, cơ dô thả. Luôn, mình bàn tự tù tức đây xăm là mồm la ơi, gái bê xong kìm lốt lớt thì mùi chọc. Chiến nít thật thiệt, gái xong kìm, nâu bà tế tặng bay cử ả lâm mong Italy nâng chế bốn, rồi bóp nó dô bài, bài bà chế thư bà tái, bàn tự tù bà chế nâng bạn trâu chúm nua đào ở bóp bạp phát xích nha dũng rứ ở dô thiên nha dũng. Nào Italy, Mussolini, bạn lãng cán năm nay chia nha dô rớt mần trái nha chân nằm ở bánh bồn bồn rôi mà phải bi, nâng có sáng rô bóp đại ca phát xích nha dũng. Nào bà tê chế bọn này nó, bùa dô thiên nha dũng cực rộng ổng nạch, rà tha bị bao tiếng này dô khuyên thả. Vìa chẳng bạch nâu nha dô bai bạp chân nền biến thamay mùi, nằm bè chúi bà tê bùa kế ở miền ổng nạch. นโยบายทำไมเนี่ยคิดเป็นโจลแต่การวิ่งประหารตัวเลือกประเทศดัตเตอร์เทียดดัตต์นกสาวจริงแนวประเทศอัลลัมมองวิ่งวิบัติเศรษฐกิจเจียกตามวยหาโดจีช่วยดอลกาล้างการอำนาจหนึ่งตั้งแนวระบอบประกาศรัฐบาลประเทศไตมันอาจดัชไรจะพวกมุกวิบัติเศรษฐกิจได้รีดดาลปีวิบัติเศรษฐกิจวิภูโลกดัการเมียนขนมบรรดาชนะมาเป็นประมุ่นร้อยสามสิบบรรลัย ประเทศจนอัลลอมองจะจานเลียนเนี่ยบานบัดบองการเงียหาเงียมากกำโตรอิตเลอร์เนื่องปะนาซีตัววิ่งโดยฉะนั้นมาเป็นประมุ่นร้อยสามสิบใบอิตเลอร์บานตัวตัวตำแหน่งเจียอธิการบดีโพลคือเจียในยุโรปคนไทยในดังนั้นรูปนี้บังการระบอบประกาศดังนั้นโดยปะนาซีแต่มวยเนื่องห้ามขวัญเนื้อปะนโยบายประชังต่างหลาย เจ้าพิเศษกล่าวปีกาดัตวิเมียนไรสตาร์กโดยจับดักกุกในปู่ดาริกอนในปู่เนี่ยประชังในปานาจีกระเพาะได้ประเทศในตะบดัยไฮเดนเบิร์กเทอร์มอร์นาเกลในทางไอทีพีใครใส่หาชนะมาเป็นประมุ่นร้อยสามสิบบุญอิตาเล่ก็บ่งรูปอำนาจประเทศในตะบดัยหนึ่งอธิการบดัยบรรจุขึ้นแต่มุ้ยในกล่าวอำนาจครุ่นหนึ่งเถื่อการประกาศครุ่นไอ้ท่าเชียเนี่ยดักน้ำอัลลัมง การตรวจตราเรื่องประเพณีสับสายเสียงเสียงโดยเชียร์เลือดสาปดมีนเพียบย้อนเสียวเผาวิจุหนึ่งศิลปะบรรเทาอนุวัตโดยต่างรังสหชีพตำนานอักกรรมกอตรงกับกิฟสังกัดเนื่องจำนวนดาวิรณะเซสหชีพได้ครุบครองรัฐบาลหายดานมันบังเป็นไกลกาไว้เชียร์ประโยชน์ดอลพวกกรรมกอลายองค์การยุวชนทั้งหลายเต้าบานรุมเลี้ยงเรียบจำเจ้าองค์การยุวชนระบอบอิตาลี Hitler Youth Organization. อิตาลีตัวบานการกำโตรปีประชาชนอัลลอมตูเตอร์ท่าเจเนสังครัวพวกเกปีบัตไซต์เกจปีสันติสัญญาแวกไซนึงปัวจนเพื่อแต่คละดานเป็นกูเอาจดจัดคือปัวชิฟอิตาลีจังสถาปนาเนอร์ระเบียบระบอบทำไมมุ่ยสำหรับอนุตรภิบอัลลอมนาจีนาจีเยอรมันเอเจมันีเนอร์ยุโรป ดังใบสำหรับโกลดาวนี่อิตาลีบานประกันโยกนโยบายกาบอร์เตดับไอเลอร์ทริสไดลุมฮอชีวิตลีเบนสราวม์เจเพซาอัลลัมงหรือลีวิงสเปซเจเพซองเกลได้เจียมโนกุมวิเชียนโยบายสำคัญมวยระบอบอิตาลีหนึ่งเจียมโนกุมวิเชียมูลฐานมวยได้ระบอบปะนาจีทริสไดขังดาวนี้เมียนตัวเนตีเจกตาจมรุ่งนอปิกรายนโยบายเวียตีนิยมระบอบปัวอัลลัมงนาจี และเมียนบำนองพอดอลนอลุมฮอสเปซบนไทม์ทีดดอลประเทศอัลมองโปลคือการปงริกตึกใดตัวตามเพียบจำบัดอัลบอกรุ่นกราบนี้อิตาลีบานประกาศท่าผู้ชีฟคือเจสเตอร์หรือว่าผู้ซ่าอารยันกระทำจังกำนัดท่ารูปเพียบคละในสังคมนิยมหนึ่งบอลเชวิกกระบันดังนำโดยจนเจสชีฟหายจากประกันท่าประราชัยในกองทัพอัลมองกลายเป็นสงครามโลกที่มุ่ยคือมันดานเมาส์ปีบัวเอชชีฟในไอแต่นี่คือจิโกลกุมเน็ตนโยบายสะเซดาวอิตาลีนอกน้องสเปอร์บอกก่อนการเด็กก็จับปันทะเลเกียหนึ่งเมียนจำนองเชิงท่าไ
bạn trâu đã chênh là khổng chân nằm ở phần bốn rồi sẵn sắp răm.
ដូច្នេះពួកជ្រីវដែលរស់នៅលើទឹកដីអាឡឺម៉ង់លែងបានត្រូវចាត់ទុកថាជាប្រជាជនអាឡឺម៉ង់ទៀតហើយហើយក៏បានបាត់បង់សិទ្ធិតាមផ្លូវច្បាប់គ្រប់បែបយ៉ាងហ៊ីតលែរបានធ្វើការរំលោភលើសន្ធិសញ្ញាក្រុងវ៉ាសៃដោយធ្វើការចាប់ពង្រឹងកងទ័ពជាតិឡើងវិញនៅក្នុងឆ្នាំ 1939 និង ការបង្កើតចំនួនតបនេះធ្វើដោយសម្ងាត់បំផុតហូដាំនាវីរ៉េដឺដែលជាមេបញ្ជាការកងទ័ពជើងទឹកបានត្រូវបញ្ជាឲ្យកសាងនាវីប្រយុទ្ធធំធំលើសពីអ្វីដែលសន្ធិសញ្ញាវ៉ាសៃបានកំណត់ហើយសំណងនាវីមួយទឹកក៏បានត្រូវធ្វើឡើងដែរមិនតែប៉ុណ្ណោះហ៊ីតលែរបានបង្គាប់ហ្គឺរីង ដែលកន្លងមកជាអ្នកត្រួតត្រាលើផ្នែកប៉ូលីសនិងជាមនុស្សសំខាន់ម្នាក់នៃអង្គការណាស៊ីឲ្យរៀបចំវឹកវើអ្នកបើកបរយន្តហោះនិងក៏សាងយន្តហោះចម្បាំងដំណើរគ្នានោះដែរមន្ត្រីសាលាម៉ាសាក់ដែលជារដ្ឋមន្ត្រីសេដ្ឋកិច្ចក៏មានភារកិច្ចក្នុងការដឹកនាំការផលិតអាវុធដោយសម្ងាត់ដែរជាការពិតការរំលោភសន្ធិសញ្ញាក្រុងវ៉ាក់សៃដោយអ្នកដឹកនាំអាល្លឺម៉ង់ទទួលរងនូវប្រតិកម្មតិចតួចណាស់ ឬក៏មិនអើពើពីប្រទេសមហាអំណាចដទៃទៀតឡើយជាពិសេសប្រទេសអង់គ្លេសនិងបារាំងហើយអេរយាបតតុនខ្សោយបែបនេះជាការលើកទឹកចិត្តមួយកម្រិតទៀតដល់មហិច្ឆតារបស់អ៊ីតលែរក្រោយមកអ៊ីតលែរបានប្រកាសជាចំហក្នុងការផ្ដួចផ្ដើមឲ្យមានការកែនពលរដ្ឋឲ្យបម្រើកងទ័ពតាមរយៈការដាក់ចេញនូវការតបកិច្ច យោធិនប្រមាណកន្លះលានអ្នកដល់ខែកញ្ញាឆ្នាំ1936ហ្គរីងប្រមូលកិច្ចការរបស់រដ្ឋមន្ត្រីសេដ្ឋកិច្ចមកកាន់ក្នុងដៃហើយរៀបចំសេដ្ឋកិច្ចក្នុងទិសដៅសង្គ្រាមនិងរៀបចំផែនការមួយក្នុងបំណងធ្វើឲ្យប្រទេសអាល្លឺម៉ង់មានភាពម្ចាស់ការលើផ្នែកសេដ្ឋកិច្ចតែក្នុងរយៈពេល4ឆ្នាំប៉ុណ្ណោះ ទោះបីជាអ៊ីតលែរបានរំលោភបំពានផ្នែកខ្លះនៃសន្ធិសញ្ញាក្រុងវ៉ាសៃក៏ដោយទស្សនាវដ្តី Time បានជ្រើសបុគ្គលនេះថាជាបុរសសំខាន់ប្រចាំឆ្នាំ 1938 ជា Man of the Year សម្រាប់ទស្សនាវដ្តីរបស់ខ្លួននៅខែតុលាឆ្នាំ 1936 ប្រទេសអាល្លឺម៉ង់និងអ៊ីតាលីបានចុះកិច្ចព្រមព្រៀងជាបក្សសម្ព័ន្ធភាពរ៉ូម-បែរឡាំង មួយខែក្រោយមកអាល្លឺម៉ង់នឹងជប៉ុនក៏បានចុះហត្ថលេខាលើកតិកាសញ្ញាប្រឆាំងចលនាកូមីនតែនអែនតាយកូមីនតែនផាកហើយដែលត្រូវបានអ៊ីតាលីចូលរួមជាមួយដែរនៅក្នុងឆ្នាំបន្ទាប់ប្រទេសទាំងនេះមានមហិច្ឆតាកែប្រែប្រទេសខ្លួនឲ្យទៅជាចក្រភពថ្មីរៀងៗខ្លួនជប៉ុនបានកាន់កាប់រួចមកហើយនៅខែភាគខាងជើងនៃប្រទេសចិនគឺតំបន់ម៉ាន់ឈូរីតាំងតពីឆ្នាំ 1931និងបានរៀបតបដំណន់ដទៃទៀតរបស់ចិននៅក្នុងឆ្នាំ 1937 ចំណែកឯមូសូលីនីក៏ស្រមៃបង្កើតឡើងវិញនៅអាណាចក្ររ៉ូមនៅជុំវិញសមុទ្រមេឌីតេរ៉ាណេហើយបានទន្ទ្រានទៅលើប្រទេសអេត្យូពីនៅឆ្នាំ 1935 និងអាល់បានីនៅក្នុងឆ្នាំ 1939មុនសង្គ្រាមផ្ទុះឡើងបន្តិចប្រទេសអាល្លឺម៉ង់ខិតទៅរកសូវៀត ហើយចុះហត្ថលេខាលើកតិកាសញ្ញារីបិនត្រប់មូឡូតូវដែលប្រទេសទាំងពីរបានព្រមព្រៀងមិនឈ្លានពានគ្នាដែលតាមពិតវាហាក់ដូចជាកលល្បិចមួយរបស់អាល្លឺម៉ង់ក្នុងការរក្សាប្រទេសសូវៀតមិនឲ្យលុបដៃក្នុងរយៈកាលដំបូងនៃសង្គ្រាមឈ្លានពានរបស់ខ្លួនសង្គ្រាមរោគលើកទី2បានត្រូវគេកំណត់ថាផ្ទុះឡើងនៅថ្ងៃទី1ខែកញ្ញាឆ្នាំ 1939នៅពេលដែលកងទ័ពណាស៊ីរបស់អាល្លឺម៉ង់ឈ្លានពានប៉ូឡូញ ហើយជាការឆ្លើយតបវិញប្រទេសបារាំងនិងអង់គ្លេសធ្វើការប្រកាសសង្គ្រាមក្រោយនោះប្រឆាំងនឹងអាល្លឺម៉ង់វិញដែរចំណែកឯប្រទេសមួយចំនួនទៀតបានលោតចូលទៅក្នុងសង្គ្រាមជាខាងក្រោយដូចជាសហភាពសូវៀតនៅថ្ងៃទី 22ខែមិថុនាឆ្នាំ 1941ក្រោយពេលដែលពួកអាល្លឺម៉ង់រំលោភកិច្ចព្រមព្រៀងនិងលុកលុយប្រទេសក្រហមមួយនេះ ឯសហរដ្ឋអាមេរិកវិញក៏ចូលប្រឡូកនៅចុងឆ្នាំនោះដែរបន្ទាប់ពីកងទ័ពអាកាសជប៉ុនបានវាយប្រហារនៅថ្ងៃទី7ខែធ្នូឆ្នាំ 1941 ទៅលើមូលដ្ឋាននាវាចរយោធា Pearl Harbor នៅកោះហាវ៉ៃបង្កឲ្យខូចខាតយ៉ាងដំណំដល់សហរដ្ឋអាមេរិក
ក្នុងនោះមាននាវាដឹកយន្តហោះចំនួនដប់ប្រាំបីគ្រឿងយន្តហោះប្រយុទ្ធ២០០គ្រឿងនិងបំផ្លាញជីវិតទាហានអស់ពីរពាន់បួនរយនាក់ដល់គួរឱ្យភ្ញាក់ផ្អើលគួរក៏សង្កេតថាស្ថានភាពនៃសង្គ្រាមនៅអឺរ៉ុបជាឥទ្ធិពលមកលើសកម្មភាពកងទ័ពជប៉ុននិងចលនាជាតិនិយមនៅអាស៊ីអាគ្នេយ៍ដែរជាអាចបន្តពីការយល់ព្រមចុះចាញ់កងទ័ពអាល្លឺម៉ង់ដោយសេនាប្រមុខប៉េតាំងនៃប្រទេសបារាំង នៅពាក់កណ្ដាលខែអូស្ទ្រីជាឆ្នាំ1946ប្រទេសជប៉ុនក៏ស្រោតរូតទន្ទ្រានកាន់កាប់តំបន់អិនឌូចិនដែលហៅបារាំថាតំបន់នេះអាចនឹងធ្លាក់ទៅជាប្រយោគអាល្លឺម៉ង់មិនខានៅចុងខែអូស្ទ្រីកងទ័ពជប៉ុនកាន់កាប់តំបន់តុងកឹងហើយនៅខែកក្កដាទៅពួកគេមានវត្តមាននៅកម្ពុជាសង្គ្រាមលោកលើកទី2ជាសង្គ្រាមដ៏ធំមួយក្នុងពិភពលោកដែលមានកងទ័ពចំនួនជាង100លាននាក់ ត្រូវបានគេកែនឲ្យវាយប្រយុទ្ធគ្នាក្នុងសង្គ្រាមសង្គ្រាមលោកនេះក៏សម្គាល់ដោយសកម្មភាពជាច្រើនប្រឆាំងជនស៊ីវិលរដ្ឋបញ្ចូលទាំងការសម្លាប់រង្គៀលនៅតាមជំរំប្រមូលផ្ដុំនានាអូឡូកូសការប្រើនៅអាវុធប៉ារ៉ាម៉ាណូដែលជាការបំផ្លិចបំផ្លាញយ៉ាងគ្រោះថ្នាក់បំផុតនៅអាយុជីវិតជាមួយនឹងផលវិបាកយូរអង្វែងក្នុងប្រវត្តិសាស្ត្រនៃមនុស្សជាតិនៅចុងបញ្ចប់នៃសង្គ្រាមលោកលើកទី2ភាគច្រើននៃដែនដីអឺរ
lắng nâng xã hội phiếp Sô Viết. Nếu bây giờ xã hội rất ảm rích nâng Sô Viết, mình cầm lắng, dù thịa, khăn khá, trên kê bóng phật. Các bạn hãy đăng ký kênh Sô Viết bằng cách bắt bọc nơi bởi tế ở rộp kháng kẹt, nâu lỡ đàn đầy để khuôn cảnh cáp cáo nông xung kìm, nâng rẻ xá, đối chứa rất rõ nộp rộp luôn. Bởi tế ảm rích bằng nơi ông lê có bằng to cúp cổng tức đầy để khuôn bằng cảnh cáp cáo nông bế xung kìm to tự tiền đài. Bằng đá bởi tế đại sinh nét xung kìm lô lô tỷ bì, bằng nằm khuôn bằng cách chứa ông ká giá hạ bởi chí chít nơi chăm một phần bản tai ông ca ní khuyên sa mát tập hiệp khổng ca anu vật sạc đầy xâm rách ở bọc krom prak xa xanh tế sốc Security Council tế. Đào xa bà tế chế sa mát chức sạch bán ní bà xích vê tô rô bọc luôn phơ ơi mình ái chiên tất đó kể cả ai kịp hiệp khuyên tăng sông lời. Đối khuyên ní đài ông ca giá hạ bà chế chết kren tài chế vê tí ca mùi đã kể thuốc ca xlong xlòi khuyên nấu xung kriêm bia xâm đầy khuyên tài bán nọ. Winston Churchill នាយករដ្ឋមន្ត្រីអង់គ្លេសកាលនោះសម្ដែងក្តីបារម្ភពីការអនុញ្ញាតឲ្យកងទ័ពសូវៀតមានវត្តមាននៅលើទឹកដីដ៏ធំនៅអឺរ៉ុបក្រោយសង្គ្រាមបញ្ចប់និងការឈ្វេងយល់ថាមេដឹកនាំសូវៀតស្តាលីនជាមនុស្សមិនអាចទុកចិត្តបានផងនោះវត្តមានកងទ័ពបែបនេះជាការគំរាមដល់អឺរ៉ុបខាងលិចពីខែក្រោយដល់អាល្លឺម៉ង់បានចុះចាញ់គឺនៅចុងខែកក្កដាឆ្នាំ 1945 ដល់ដល់នោះមានការកោះប្រជុំសន្និសីទទីក្រុង Potsdam The Potsdam Conference. Reviewing Zarat Amrik, Sampan Hamid Tang Lai, Nung Soviet, Dambay Pi Piesa, Pi Anakot, Nekar Hiep Cham Prate Alamong, Nung Europe Khangkaut. Nau ka nu, Mien ka khoang kinnit kinnit chi klang, Mien tai panoh Prate da cho ruom, Ban Samdai, Nau Visaman na chet, Nung Prao Nau Piesa, Bang Hai, Nau ka song sai, Nung chan teak Pratus Rai kinnit to vinh tam au. Nau khnong son na set ni, Prate ni tập đầy Truman, បានប្រាប់ស្តាលីនបែបសម្ញែងថាប្រទេសអាមេរិកមានអាវុធដ៏ខ្លាំងអស្ចារ្យថ្មីមួយដែលបានដឹងរួចទៅហើយតាមរយៈចារកម្មរបស់ខ្លួនថាអាមេរិកកំពុងតែកសាងក្របបែកនុយក្លេអ៊ែរហើយសូវៀតខ្លួនឯងក៏បានដំណើរការស្រាវជ្រាវដូចគ្នាដែរនោះស្តាលីនឆ្លើយតបទៅទ្រូម៉ាន់ដោយស្ងៀមស្ងាត់ថាខ្លួនរីករាយនឹងដំណឹងខាងលើនិងសង្ឃឹមថាអាមេរិកនឹងប្រើវាប្រឆាំងនឹងជប៉ុនដែលទទួលបានភ្លើងខៀវពីសូវៀតមួយសប្តាហ៍ក្រ
Hiroshima និង Nagasaki នៅថ្ងៃទី 6 និងទី 8 ខែសីហាឆ្នាំ 1945